ជំរាបសួរបងប្អូនមនារីទាំងអស់គ្នាថ្ងៃចាំខ្ញុំបាននេះខ្ញុំធ្លាប់ធ្វើវីដេអូជាច្រើនដែលតាក់ទងជាមួយនឹងសម្រស់ហើយថ្ងៃនេះដូចគ្នាខ្ញុំក៏ក្រុងធ្វើវីដេអូមួយដែលតាក់ទងជាមួយនឹងសម្រស់និងសុខភាពដូចគ្នាប៉ុន្តែខុសប្លែកពីហត់ដល់ដោយសារអីលើកហ្នឹងគឺខ្ញុំនិយាយពីសុខភាពរបស់នារីចាហើយនេះគឺជាទឹកអនាម័យ ឡាយសាយរបស់ក្រុមហ៊ុនខេនយាហើយចំពោះទឹកអនាម័យហ្នឹងគឺវាពិតជាល្អមែនតែនដោយសារតែខ្ញុំប្រើវាហងៃដែរ គឺវាមានចំណុចពិសេសមួយចំនួនដែលអ្នកទាំងអស់គ្នាគួរដឹងហើយទីមួយគឺការពារបាក់តេរីបានយ៉ាងល្អហើយបំបាត់ក្លិនក៏ដូចជាគ្មានការកន្ទួលរមាស់អីផ្សេងៗសំខាន់ទឹកអនាម័យនេះគឺវាមានផ្ដល់ជាតិជាសំណើមគឺវាអត់ស្ងួតនិយាយទៅគឺល្អមែនតើអញ្ចឹងសម្រាប់ខ្ញុំគឺខ្ញុំរេគមែនឲ្យមនារីទាំងអស់ប្រើទឹកអនាម័យនេះដើម្បីមានទំនុកចិត្តលើខ្លួនឯងនៅពេលទៅណាមកណាម្ដង អញ្ចឹងខ្ញុំដូចជាអត់មានអីច្រើនទេសង្ឃឹមថាបងប្អូនមិត្តរីយើងជ្រើសរើសយកផលិតផលមួយដែលសមស្របជាមួយនឹងខ្លួនឯងហើយនឹងមានទំនុកចិត្តសម្រាប់ខ្លួនឯងអូខេអរគុណច្រើនសម្រាប់ការតាមដានទាំងបីវីដេអូរបស់អ្នកខ្ញុំអញ្ចឹងសង្ឃឹមថានឹងមានអីថ្មីៗនឹងចែកបន្តទៅបងប្អូនទៀតអរគុណច្រើនសម្រាប់ការទស្សនាបាយនាំមកជូនលោកអ្នកដែរគ្រូសាស្ត្រ BM Empire